បាទសួស្តីបងប្អូនថ្ងៃនេះមកថតពីសកម្មភាពមាន់របស់ខ្ញុំដែលល្អផ្ដើមចេញពីមេតែមួយបងប្អូនបាទវិញខ្ចីគេផងអីផងឥឡូវសប្តាហ៍ថ្ងៃនេះមាន់របស់ខ្ញុំក្បែរចិត្ត30ហើយបងប្អូនដែលវាបានផ្ដល់ផលឲ្យខ្ញុំហើយសប្តាហ៍នេះត្រៀមមេបានអូ4បងប្អូនណាតែកមុំកមុំចិត្តដល់ឈ្មោះហើយបងប្អូនហើយហ្នឹងហើយជាលទ្ធផលរបស់ខ្ញុំមកពេលខ្លះឲ្យតែយើងសំសំវាទៅគង់តែបានមានច្រើនដូចគេបងប្អូនហើយប្រហែលជា2 3ខែទៀតបងប្អូនប្រហែលជាឃើញច្រើនជាងហ្នឹងបងប្អូននឹងកូនលើកទី2បងប្អូនហើយមេក្រាបកំពុងក្រាបចិត្តញាស់ទៀតហើយតែអត់តន់ច្រើនដោយសារមេ